បាទសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាងនេះសីសេម៉ារ៉ូនិមន្តអ្នកនាងនាងជាទីមេត្រីទីថងផលិតារីយុបាកម្មវិធីវិទ្យុសម្រាប់ថ្ងៃនេះយើងបានសម្ភាសលោកហូកូកូដែលជាអ្នកជំនាញខាងបញ្ហាផ្នែកសាច់ដុំនិងសរសៃប្រសាទនៅកន្លែងអ្នកអាចជាខ្ញុំដែលជាហាងម៉ាស្សាចាត់ចែងដោយជនពីការភ្នែក នៅទីនេះស្ថានីយ៍វិទ្យុភូមិមេក្នុងទីក្រុងរងកូនក្រុមការងារក្នុងបន្ទប់ផ្សាយកំពុងថតកម្មវិធីរបស់ពួកគេដែលមានឈ្មោះថាការរស់នៅដោយឯករាជ្យកម្មវិធីនេះបានដំណើរការអស់រយៈពេល3ឆ្នាំមកហើយក្នុងគោលបំណងដើម្បីកាត់បន្ថយភាពមិនឯករាជ្យរបស់ជនពិការនិងលើកកម្ពស់សិទ្ធិជនពិការនៅក្នុងប្រទេសការរស់នៅដោយឯករាជ្យ ផ្ដល់ព័ត៌មានសម្រាប់ប្រជាជនទាំងពិការនិងមិនពិការយើងផ្ដល់ការប្រឹក្សាទៅដល់ជនពិការទាំងនោះអាចឲ្យរស់នៅដោយពឹងពាក់ទៅលើខ្លួនឯងបានកម្មវិធីនេះរៀបចំដោយជនពិការអាវៈយវៈផ្សេងៗគ្នាលោកនាយកអង្គមីនមានអារម្មណ៍ថាកម្មវិធីនេះផ្ដល់នូវការលើកទឹកចិត្តដល់ជនពិការទាំងឡាយណាដែលជារឿយៗមិនអាចចាក់ចេញពីផ្ទះបាន កម្មវិធីនេះគឺមានគោលដៅសំខាន់ពីរក្រុមទីមួយគឺជនពិការហើយមួយទៀតនោះគឺអ្នកស្ដាប់ទូទៅវាគឺជាកម្មវិធីសិទ្ធិជាមូលដ្ឋានមួយក្នុងគោលដៅបង្ហាញឲ្យជនពិការដឹងថាពួកគាត់មានសិទ្ធិដោយពលរដ្ឋដទៃទៀតដែរ កម្មវិធីផ្សាយរួមមានការពិភាក្សាផ្សាយផ្ទាល់ល្ខោនវិទ្យុបទយកានិងកំណាព្យ បុគ្គលិកភាគច្រើនគឺពិការភ្នែកហើយប្រើសំឡេងក្នុងការកាត់តកម្មវិធីដើម្បីឲ្យបង្កើតកម្មវិធីវិទ្យុបាន Ping Yong An គឺជាអ្នកផលិតកម្មវិធីមួយឈ្មោះថា Diary of an Undead Flower គាត់និយាយថាវាជាការល្អនៅពេលដែលមនុស្សទូទៅទទួលបានផលប្រយោជន៍ពីការស្ដាប់កម្មវិធីរបស់គាត់ មិនមែនជាយូរណាស់ណាទេមុនពេលបន់អំទូកន្លងទៅអ្នកស្ដាប់ម្នាក់គាត់បានទូរស័ព្ទចូលមកហើយនិយាយថាគាត់ទទួលរងនឹងការឈឺចាប់ពីជំងឺគ្រុនស្វិតដៃជើងនិងអស់រយៈពេលជាយូរមកហើយប៉ុន្តែគាត់ទើបតែទទួលបានឈើជ្រត់ពីម្ចាស់ជំនួយដែលបានលើពីកម្មវិធីវិទ្យុយើងភីងស្រមៃថានៅថ្ងៃណាមួយពួកគេនឹងដំណើរការស្ថានីយ៍វិទ្យុតខ្លួនរបស់ពួកគេដូច្នេះប្រិមត្តអាចគ្រប់គ្រងដល់ជនពិការបន្ថែមទៀតតាមរយៈកម្មវិធី
ខ្ញុំព្យាយាមឲ្យមានស្ថានីយ៍របស់យើងផ្ទាល់ដូចជាCTFM ឬMandalay FM ជាជាងការផ្សាយពីស្ថានីយ៍ដទៃចាប់ពីពេលនេះទៅខ្ញុំមានបំណងឲ្យមានស្ថានីយ៍ទូរទស្សន៍ដែលចាត់ចែងដោយក្រុមជនពិការរបស់យើងទៀតផង នៅប្រទេសភូមាជនពិការជាច្រើនអ្នកត្រូវបានចាប់ទុកជាពលរដ្ឋលំដាប់ទី2 50%នៃអ្នកពិការរាងកាយឬផ្លូវចិត្តនិងមិនបានចូលរៀនទេឱកាសនៃការទទួលបានការងារក៏ស្ទួយស្ដាងដែរប៉ុន្តែឥឡូវនេះអ្នកតស៊ូមតិកំពុងតែព្យាយាមដើម្បីដាក់បញ្ចូលសិទ្ធិជនពិការនៅក្នុងរបៀបវិរៈសិក្ខាសាលាជាច្រើនដែលអង្គការមិនមែនរដ្ឋាភិបាលបានជួយបង្កើតការយល់ដឹងហើយមានសេចក្តីព្រៀងច្បាប់មួយនៅក្នុងសភាជាផ្នែកមួយនៃការកំណែទម្រង់វិស
mình phía bởi xa lăng tráng, khổng ca ốc rung bởi chìa bỏ rốt ổng bí ca đập hiệp, đồng bộ mình đã bộ kế bỏ đoàn áo, bán chui mà nụ chìa chán ở mình ở rộng thà, chìa mà nụ, nâng chìa thả bộ kế, ai chui bóng bình nơi chì vật rùa nớt đã ai kì riêng. Khi nhóm sân khâm thà, nâng chạp sai cảm bí thí mũi, nơi lưu kênh chọ tù rù tùa. Mình trông tay nơi lưu tù rù tùa, khi nhóm sân khâm thà, nâng mình cạp sai nơi lưu bản đáy sắp sai ổn tạ chít, đôi chì Vishu Asisaray, Vishu BBC, Vishu VOA, nâng DVB. สำหรับ Asia Calling สักใดเดียกานี้ผลัดดาโกสเฟียปิดดีวีบี